មកឃើញក្បាលវីដេអូថ្ងៃហ្នឹងនៅមុខផ្ទះយើងធ្វើការអាំងមឹកហើយនឹងត្រីប្រឡាក់ចោលហ្នឹងយើងយកមកអាំងដែរទៅហើយហូបនៅមុខផ្ទះ relax អញ្ចឹងណាពួកអីនៅក្នុងរៀងក្តៅដែរអញ្ចឹងយើងអង្គុយមុខផ្ទះហើយនៅខាងមុខមានដើមឈើមានសួនហ្នឹងវារៀងលហើយលហើយអញ្ចឹងទិញមឹកគេយកមកប្រឡាក់អាំង ហើយសម្រាប់បន្លែប្លុកអីយើងបានរៀបចំហើយអស់ហើយនៅតែមឹកទេអត់ទាន់ឆ្អិនហើយយើងអង្គុយអាំងយូរយូរហ្នឹងមុខខាំហងអីហងហើយសាច់ក៏វាមិនទាន់ឆ្អិនហើយមានត្រីមានសាច់មាន់នៅក្នុងទូយកមកអាំងអស់ហើយព្រោះឯភ្លើងវារៀងក្តៅល្អដែរអញ្ចឹងមានអីនៅក្នុងទូប្រឡាក់ប្រឡាក់ហ្នឹងគឺដាក់អស់ហើយនេះបន្លែប្លុកឲ្យយើងរៀបចំហើយឲ្យទឹកត្រីស្វាយខ្ចីអីហ្នឹងវាឆាប់ឆ្អិនណាហើយឥឡូវនេះឆ្អិនត្រីមួយហើយ ចឹងយើងដាក់ហូបលេងលេងសិនទៅតម្រុំស្អិនមឹកហើយនេះឆ្អិនហើយអឺម៉ាក់ធីងធីងយកមកមឹកអីទៅនងដែរតែវាអត់សូវមានអាពងវាហ្នឹងហើយហើយស្វាយខ្ចីម្ទេសបាយមុខផ្ទះខ្យល់តិចតិចចឹងម៉ាក់អូនធីងហូបហើយទឹកត្រីបុកជាមួយមឹកអីត្រីត្រូវត្រូវមួយយ៉ាងដែរចឹងហូបនៅមុខផ្ទះអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងចាំជួបនៅវីដេអូក្រោយទៀត bye bye.